បាទកំពុងតែរៀបចំបាទរកចន្លោះប្រហោងទៅឱកាសទៅត្រង់នេះទាត់ឆ្វេងគ្មានសល់ទេអូហូយបាទ1-0ត្រឹមនាទីទី2អូយ៉ាហ្សាបាល់ទាត់ឆ្វេងពីចម្ងាយនៅលើដំបូលទូកបំប៉ោងសម្លាញ់ទីបាញ់ល្អ1-0ទៅហើយមកពីអេស្ប៉ាញអូយបាទល្អមែនតើមីកែលអូយ៉ាហ្សាបាល់បាទកីឡាកររបស់ Real Sociedad រកបានមួយគ្រាប់បាទគិតត្រឹមនាទីទី2នៃការប្រកួត យើងមើលការបាទចុចមកស្អាតមែនតើពីភូលខូបាស៊ីហើយក៏តត់ឆ្វេងនេះល្អហ្មងណាបាទមួយជើងឆ្វេងរបស់អូយ៉ាសាបាល់បំប៉ោងសម្លាញ់ទី អ្នកចាំទីហ្គាលីសេមិនអាចសង្គ្រោះបាននេះបានទេទាត់ច្បាស់ហាបាទកីឡាកររូបនេះច្បាស់មែនតើបាទ1-0ទៅហើយបាទប្រិយមិត្តទស្សនិកជន ដែលជា fan របស់អេស្ប៉ាញធ្វើទឹករលកនៅកីឡាដ្ឋានឥឡូវយើងការមើលការបញ្ជូនបាល់ក្រោយខ្នងកន្លែងនេះទៅហើយពីអេស្ប៉ាញ Ferran Torres Ferran Torres កាត់បាល់ចូលមកខាងក្នុងពេត្រី2-0អូហូយបាទមួយជើងឆ្វេងរបស់ពេត្រីគ្មានសល់ទេ2-0នៅនាទីទី32ដោយពេត្រីការបញ្ជូនបានយ៉ាងល្អពី Ferran Torres ស្អាតណាស់បាទការបញ្ជូនមួយប៉ះក្រោយខ្នងហើយការរុញមកកណ្ដាលពេត្រីនេះគឺចលនាទៅគឺត្រូវម៉ោងតែម្ដងយើងមើលកន្លែងនេះមិនអฟសាយទេការបញ្ជូនរបស់រ៉ូត្រីបាទក្រោយក្នុងខ្សែការពីរបស់ពេរូហ្វឺរ៉ាន់តូរ៉េកាត់បាល់មកស្អាតណាថែមឆ្វេងការបញ្ជូនក៏ដូចជា ការរត់នឹងគឺស្របនាទីគ្នាតែម្ដងបាទផ្ទះឆ្វេងគ្មានសល់ទេបំប៉ោងសំណាញ់ទីពីពេត្រីបាទកីឡាកររបស់បាសេឡូណាអាយយខូចបាល់ទៅហើយរ៉ូត្រីរ៉ូត្រីបញ្ជូនចាស់មកពីណូពីណូពីណូកាត់បាល់ចូលមកខាងក្នុងគ្មានសល់ទេ3-0អ្នកចាំទីហ្គាលីសេអាយយបាទបាល់អញ្ចឹងមកផ្ទះចូលទីខ្លួនឯង3-0ទៅហើយបាទ3-0ទៅហើយប្រិយមិត្តទស្សនិកជនបាទសួស្តីបងកៅវិស្នាសួស្តីបង3-0បាទ3-0ទៅហើយការបាទកាត់បាល់ពីពីណូហើយក៏អាផ្ទះចូលទីខ្លួនឯងនេះបាទយើងមើលបាទផ្ទះមកបាទហ្គាលីសេប្រងលេងអីហ្នឹងបាទផ្ទះចូលទីខ្លួនឯង admin និយាយល្អណាស់ច្បាស់ច្បាស់ហ្មង MC Hayabusa អរគុណបាទអរគុណ MC Hayabusa ឥឡូវយើងមកឱកាសទៅនេះប៉េរូប៉េរូឱកាសទាត់ឆ្វេងចូលគ្មានសល់ទេ1-3 Viles អូហូយបាទ Viles ខ្សែប្រយុទ្ធមុតស្រួចរបស់ពេរូទីបំផុតរកបានមួយគ្រាប់ហើយយើងមើលកន្លែងនេះការបញ្ជូនស្អារ៉ាបាទបញ្ជូនដូចចាប់ដាក់ចឹងបាទបាទក្រោយខ្នងទាត់ឆ្វេងនេះបំប៉ោងសម្លាញ់ទីល្អហ្មងណាបាទ1-3បាទប្រិមិត្តបាទទីថា1-3ហ្នឹងគឺកំពុងតែចូលប្លង់ហើយថាឲ្យអេស្ប៉ាចាដូកាឡាក៏នឹងអាចមានក្របបាល់កាឡើងមែនបាទផ្ទះខ្នងជើងស្អាតបាទ exterior របស់ Villas បាទទំនុកចិត្តតែ